Que lo hila el hombre. ដៃដៃស្រីដងបាន់ទេអណានុលអចៅបងឲ្យប្រត់សងសាចៅស្បៃតបឲ្យប៉ាត់រងីនេះហើយកំព្រាបងលីអូនទៅឆ្ងាយកាន់នេះពីក្មេងមិនប្រមអានិតណាស់អាសូអាសូដល់ឆ្នាំអានិតរំបងគំពីឲ្យតបឲ្យប៉ាត់រងីនេះហើយកំព្រាបងលីអូនទៅឆ្ងាយ ដៃស្រីដងបានទេអណានុលអងសំបងឲ្យប្រត់សងសាសំស្បៃដំបប់ឲ្យប៉ាត់រងីនេះហើយកំព្រាបងលីអូនទៅឆ្ងាយកាន់នេះពីក្មេងមិនព្រមអានិតអាសូអាសូដល់ចិត្តណាស់អានិតនឹងរំបងកំព្រាសំស្បៃដំបប់ឲ្យប៉ាត់រងីនេះហើយកំព្រាបងលីអូនទៅឆ្ងាយ ដៃស្រីតបានទេអណានលអចៅបងឲ្យប្រត់សងសាសំសបៃដំបប់ឲ្យប៉ាត់រងីនេះហើយកំព្រាបងលីអូនទៅឆ្ងាយកាន់នេះពីក្មេងមិនព្រមអាណិតអាសូអាសូដល់ចិត្តអាណិតខ្លួនបងខំព្រាសំសបៃដំបប់ឲ្យប៉ាត់រងីនេះហើយកំព្រាបងលីអូនទៅឆ្ងាយ ដល់ឲ្យប៉ាត់រងីនេះហើយកំព្រាអូនលីហបងទៅឆ្ងាយកាលនៅពីក្មេងធ្វើខ្លួនអាណិតណាស់